តែគួរឲ្យសោកស្ដាយក្នុងរយៈពេលជិត10ឆ្នាំកន្លងមកនេះវិស័យដឹកជញ្ជូនផ្លូវដែកហាក់មិនបានទទួលជោគជ័យល្អប្រសើរប៉ុន្មានទេបើទោះជាក្រសួងសាធារណការនិងដឹកជញ្ជូនបានខិតខំប្រឹងប្រែងលើកទឹកចិត្តផ្សព្វផ្សាយពីវិស័យនេះយ៉ាងណាក៏ដោយក្រុមហ៊ុន Royal Railway Cambodia ជាទូទៅមិនបានពង្រីកសក្តានុពលរបស់ខ្លួននិងមិនបានដាក់ទុនលើក្បាលរថភ្លើងទូរថភ្លើងគ្រឿងបរិក្ខារនានាដើម្បីប្រវិញបំពេញតម្រូវការរបស់អតិថិជនដែលរួមមានដូចជាក្រុមហ៊ុនដឹកជញ្ជូនក្រុមហ៊ុននាំចេញនាំចូលពាណិជ្ជករកសិករនិងអ្នកដំណើរជាដើមជារឿយៗមានរថភ្លើងមួយចំនួនខូចគាំងមិនដំណើរការដោយមិនមានថវិកាគ្រប់គ្រាន់ក្នុងការជួសជុលថែទាំនិងការវិនិយោគបន្ថែមដែលជាហេតុធ្វើឲ្យមានការខកខានក្នុងការដឹកទំនិញឲ្យទាន់ពេលនិងធ្វើឲ្យមានការផ្ដល់សេវាមានភាពមិនទៀងទាត់ទាំងនេះគឺជាបញ្ហាប្រឈមធំដែលចាំបាច់ត្រូវដោះស្រាយដើម្បីឲ្យមានការរីកចម្រើនលើសេវាដឹកជញ្ជូនតាមរថភ្លើងកម្ពុជាហើយក៏ដើម្បីឆ្លើយតបទៅនឹងតម្រូវការនិងការរំពឹងទុករបស់ប្រជាពលរដ្ឋកម្ពុជានិងពាណិជ្ជកម្មនានាក្នុងការប្រើប្រាស់រថភ្លើងផងដែរហេតុនេះដើម្បីទទួលបានជោគជ័យក្នុងការគ្រប់គ្រងប្រព័ន្ធផ្លូវដែករបស់យើងរាជរដ្ឋាភិបាលសម្រេចបញ្ចប់ការធ្វើអាជីវកម្មរបស់ក្រុមហ៊ុន Royal Railway Cambodia ក្នុងប្រតិបត្តិការផ្លូវដែករាជរដ្ឋាភិបាលសម្រេចប្រគល់ការគ្រប់គ្រងផ្លូវដែកប្រតិបត្តិការផ្លូវដែកទៅឲ្យក្រសួងសាធារណការដឹកជញ្ជូនជាបណ្ដោះអាសន្នដើម្បីរៀបចំនីតិវិធីគ្រប់គ្រងដំណើរការឡើងវិញមុននឹងឈានដល់ការដាក់ឲ្យដេញថ្លៃជាសាធារណៈជ្រើសរើសក្រុមហ៊ុនដែលមានសមត្ថភាពនិងបទពិសោធន៍គ្រប់គ្រាន់មកសហការជាមួយរាជរដ្ឋាភិបាលសំដៅធ្វើឲ្យប្រព័ន្ធផ្លូវដែកកម្ពុជាមានលក្ខណៈស្តង់ដារអន្តរជាតិមានលក្ខណៈទំនើបជឿនលឿនសម្រាប់ដឹកជញ្ជូនទំនិញអ្នកដំណើរប្រកបដោយជឿជាក់សុវត្ថិភាពនិងថ្លៃសេវាសមរម្យនឹងคล้ายទៅជាឆ្អឹងខ្នងសេដ្ឋកិច្ចដ៏សំខាន់ដែលបង្កើតនៅកាលានុវត្តភាពថ្មីៗជាច្រើនទៀតសម្រាប់ប្រជាជាតិកម្ពុជាបន្ថែមលើនេះខ្ញុំសូមស្នើឲ្យក្រសួងសាធារណការនិងដឹកជញ្ជូនរៀបចំការដឹកជញ្ជូនផ្លូវដែកផ្លូវរថភ្លើងតាំងពីប៉ោយប៉ែតរហូតដល់កំពង់ផែក្រុងព្រះសីហនុឲ្យបានរលូនដោយមិនតម្រូវឲ្យមានការផ្ទេរទុកនៅភ្នំពេញនិងសូមសហការជាមួយក្រសួងស្ថាប័ននិងដៃគូពាក់ព័ន្ធដើម្បីវិនិយោគបន្ថែមលើឃ្លាំងស្រូវតាមចំណុចសំខាន់មួយចំនួននៅខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់និងកំពង់ស្ពឺឲ្យទៅជាឃ្លាំងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់សម្រាប់ជំរុញ
ការនាំចេញអាចឲ្យរត់ភ្លើងនិងចូលដល់ឃ្លាំង